បានប្រកបដោយព្រះពរព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទាននំឲ្យទូបង្គំញ៉ាំទូបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែន